យើងលឿនអញមិញសុខចេញសុខចេញកុំឲ្យកាមេរ៉ាទៀតអត់ទេណែមកតិចអត់អីយកទៅយកអីគេយកទៅខ្ញុំទៅលឿនមកលើកចរការនេះលើកចរចង់ទៅខាងនេះគឺយ៉ាងធម្មតាទេតែពុទ្ធបរិស័ទអត់មកមិនសូវជាធម្មតាទេមកច្រើនដែរឆែកផ្ទះនៅអូបេជន់ឈើងភ្លើងប្រជាគៀងលលុំលឹកគួយឡុងទៅឆែកបណ្ដាលខ្លាំងទៅខ្ញុំទៅពេទ្យកុមារអង្គរតដេកមួយឆ្នាំឥឡូវខ្ញុំមកវិញក្តាស់ពេទ្យគេឲ្យណាត់ឲ្យទៅជួបខ្ញុំអត់មានលុយទៅជួបពេទ្យក្នុងវះកូននៅកូនចុកតកលៀនគេចុកកលៀនឲ្យក្នុងទៅវះមរៀមជើងវាតលាក់ប៉ណ្ណខ្ញុំអត់ទាន់មានលុយទៅលើកណាត់គេ4ខែហើយខ្ញុំអត់មានប៉ុនមានលុយខ្ញុំមកជួបពេទ្យអោជូបលោកតាជូបលោកតាចន្ទមនីកលោគាត់បានទឹកគាត់ឲ្យផឹកទៅបានបាត់ឈឺកូនឈឺ
ឈឺកលៀនហើយនៅមរៀមជើងវានេះចង់វាកាត់ទលាក់អមរៀមជើងនេះចង់វាកាត់ទលាក់កលៀនហើយឈឺហើយអានេះនៅតំបៅអូនកាលឆេះ3ខូបជាងប៉ារត់មកជាហៀងខ្ញុំរត់មកជាហៀងប្តីខ្ញុំរត់មកជាហៀងខ្ញុំរត់មកជាហៀងទៅប្តីខ្ញុំថាខ្ញុំយោខ្ញុំថាប្តីខ្ញុំយោទៅកូននឹងភ្លើងតាហ៊ានចូលយោឲ្យអូតាហ៊ានចូលយោចាតាហ៊ានចូលយោឲ្យទៅតាហ៊ានរត់ចូលក្នុងទឹកទៅបកកូនខ្ញុំពីភួយមកដោយសាច់តាមទាំងអស់សាច់អាមជាហៀងដោយមកតាមទាំងអស់សាច់ដោយតាមកតេលេឡុងទាំងអស់ទៅគេជួយលុយទៅពេទ្យកុមារអង្គរគេតំដាប់គួយវាទៅវាប្រាស់ទៅដួលតាគីងលលុំលើបដោយអឺមើលអូននេះប្រាស់ហ្នឹងណែអូននេះប្រាស់ខ្លួនវាវាប្រាស់ទៅជាគីងមកលុំលើលុំលើគួយទៅកំពប់ប្រេងមកលើជើងវាមកជាហៀងបណ្ដាលឲ្យខ្លាំងឆេះភ្លាមយកតពេតភ្លាមបានអ៊ំខួនបណ្ណានៅទនុកក508នោះជួយបាន300,000អ៊ំមេឃុំខួននៅទនុកក5នោះជួយបាន200,000បានខ្ញុំតពេតកុមារអង្គរទាំងយកភ្លាមខ្ញុំឆេះមកអូបេជន់ឈិនអូបេលេខទី4ក្នុងទូរទស្សន៍ចាប់ទៅព្យាបាលមកមើល9ឆ្នាំហើយ9ឆ្នាំ10ឆ្នាំហើយមើលចាប់ពីវាឆេះមកខ្ញុំតដេកតែ1ឆ្នាំទេដេកតែ1ឆ្នាំទេខ្ញុំត្រឡប់មកវិញខ្ញុំស្ដេចពេទ្យកុមារអង្គរមួយឆ្នាំហើយវាថា4ឆ្នាំចុះបាទឥឡូវវា2 10ឆ្នាំហើយវាចេញពីពេទ្យ2 10ឆ្នាំហើយប៉ិនតែ2 10ឆ្នាំនោះវាអត់ដែលឈឺទេបើពេទ្យប្រាប់ថាបើសិនណាឈឺអីឲ្យទៅជួបពេទ្យម្សាទៀតពេទ្យគាត់និយាយប្រាប់ហ៎បើសិនណាថាឈឺមិនទេឲ្យទៅជួបពេទ្យម្សាទៀតដល់ពេលវាអត់ដែលឈឺទេដល់ពេលនេះចាប់ដើមវាឈឺខ្ញុំទៅជួបពេទ្យម្សាទៀតទៅពេទ្យគាត់ឲ្យក្តាស់ណាត់មកខែ1ថ្ងៃទី7ឲ្យទៅជួបអត់អីប៉ុណ្ណឹងឡើយខាងកូននឹងផ្ទះរៀនផងខ្ញុំអោផងអត់ប៉ុណ្ណឹងមានប៉ិកូនចាញ់មកកូនជិបគុកអត់មានប៉ាសពើទៅធ្វើការនៅថៃ10ឆ្នាំកូនអត់មានប៉ាសពើទៅគេចាប់ទៅរត់ចាប់3នាក់បាទគេចូលចាប់ក្នុងហង3នាក់3នាក់ទៅគេដាក់គុកទៅកូនខ្ញុំអត់ចេះហូបបាយគុកទៅកូនខ្ញុំឈឺនឹងគុកជួយទៅខ្ញុំផ្ដល់លុយជួយឲ្យកូនខ្ញុំយកលុយអង្ការនោះផ្ដល់ជួយឲ្យកូននឹងគុកឲ្យកូនហូបឥឡូវកូនចេញមកអស់ហើយកូនបានចេញមកជួយគុកនៅខ្មែរឬក៏នៅថៃមកពីបឹងកក់មកកូនមកនៅខ្មែរវិញកូននៅផ្ទះឥឡូវកូននៅផ្ទះប៉ណ្ណេះគាត់ក៏ព្យាយាមគាត់អត់ទៅថៃទៀតទៅយមិនអត់ទៅទេឈប់ទៅហើយរៀងក្នុងក្រុមចាញ់ទៅគេធ្វើបាបគុកគេទាត់ពីវាយពេកចង់ស្គួតកូនអស់ព្រឹងតែយើងអង្គុយអញ្ចឹងគេមកប្រើយើងអញ្ចឹងឈ្មោះអញ្ចឹងសួរដល់បងហិចអីបងហិចអីទៅហើយចាត់យកគេទៅនឹងកុកចង់ស្គួតកូនខ្ញុំមួយទៅបាទហើយកូនខ្ញុំអត់ចេះជក់ឆ្នាំអត់ចេះជក់បរិយទាំងអស់កូនខ្ញុំដឹងក៏ធ្វើការនៅចាក់ភះនៅថៃប្រើគ្នាថាហែងទយន់ហ្នឹងអញតិចតែកូនខ្ញុំសួរថាយកអីបងយកអីចឹងអាយអត់ដឹងទៅយកអីទេទៅយកអីចឹងស្ទាត់គ្នាហើយកូនខ្ញុំថាបងខ្ញុំទុកចូលមកដល់ចឹងខ្ញុំនឹងបងប្រើថាយកអីផងបើបងប្រើខ្ញុំយន់នឹងយន់នោះទៅខ្ញុំចាក់ដឹងស្ទាត់កូនខ្ញុំចាក់ពេញទឹកឥឡូវច្អក់ពោះនៅទៅថ្ងៃទៀតកូនខ្ញុំលេបឆ្នាំរងថ្ងៃទៅលើឲ្យលុយទៅបងប្រើទៅគ្នាខ្ញុំវេទនាហើយកូនស្រីមួយកំមុំឡើងទៅវិញឃើញម៉ែម្បាក់ពេកឡើងទៅវិញឡើងទៅតាមថ្ងៃទៅញ៉ាំឡើងទៅតាមថ្ងៃដែរវិញកូនកំមុំទៅអរៀនកូនខ្ញុំរៀនដាក់ទី7ទី6ទី7កូនខ្ញុំរៀនវាបានប៉ុណ្ណឹងបានប៉ុណ្ណឹងរៀនបានប៉ុណ្ណឹងទៅកូវីដទៅគេឲ្យរៀនគេឲ្យរៀនទៅតាមតាមទៅតាមទៅកូនខ្ញុំយកម៉ូតូទីអត់មានទៅជំនាញចាំខ្ញុំចាំម៉ូតូ
ាមិចក៏នៅតែនៅមួយកូនឲ្យទៅបានជប់ជុំម៉ែកូនក៏សបាយទៅបីជាអត់យ៉ាងម៉េចក៏ចាចាសបាយចំពោះកូននឹកឃើញថាបើអត់ពេកទេក៏លើកដៃសុំគេវិញលើកដៃសុំបងប្អូន500 1000ក៏ទិញបាយកូនហូបវិញទៅបើឃើញចឹងវិញដើរលួចប្លន់គេតែក៏លោកចាប់ដាក់គុកលោកគេវាយគេតបទៅបាក់វេទនាប្រហែលសុំគេតាមយុទ្ធធ្ងរគេឲ្យ100ក្តោយ200ក្តោយក៏លើកដៃសុំបងប្អូនហូបវិញដើម្បីចាំកូនម្បាក់ចាប់ពីមុនមីអូនឆេះភ្លើងទៀតដើរកាត់អូសដុតខ្ជូងដើរអូសតាមទឹកតាមអីយ៉ាងដើរអូសផ្សំគល់ផ្សំអីយ៉ាងដើរកាត់អូសដុតខ្ជូងដល់ពេលដាក់ដុតខ្ជូងដាក់ដុតខ្ជូងទៅឆេះដល់កូនទៅម្បាក់កាន់តែខ្លាំងទៀតទៅសុំបាយពីប្រទេសទាហានយកមកស៊ីទៅសុំបាយសុំអីគេយកមកស៊ីអត់ពេកក្រាញ់ដើម្បីចាំកូនទៅតែចាំកូនចាំទៅតូចដល់ប៉ុណ្ណេះតែលះបងកូនមិនកើតខ្លួនខ្ញុំ7នាក់មាន3ឯកូន7ខ្ញុំ7នាក់កូន9ស្លាប់អស់2 7បាទកូន9ស្លាប់អស់2 7កូន3នាក់ទៅថៃបាទសមាននៅផ្ទះនៅរៀនទៅនេះមួយទៀតនៅរៀននៅផ្ទះមួយទៀតបច្ចុប្បន្នអូននៅរៀនដែររៀនពីថ្នាក់ទី5ហើយបងថ្នាក់ទី4អូទុំថ្នាក់ទី4ឯងចាអត់បានឲ្យរៀនទៀតព្រោះអត់ពេកបាទបាទបាទវាអត់ពេកជួបបានព្រះអង្គជួបនិមិញជួបព្រះអង្គនិមិញហើយព្រះអង្គបាក់អង្គឯងនិមិញហើយយកទឹកយកឲ្យហូបបាទឥឡូវថា2ថ្ងៃទៀតចាំមើល2ថ្ងៃទៀតចាំមើលឲ្យកូនរលួយនៅកន្លែងទីបនហាត់ទឹកនៅក្នុងបានខ្លះធ្វើស្រួយទៅវិញបាទទៅខាងកំពង់ស្ដីក៏លោទៅឈឹមវិញអាចរៀបរាប់ពីអារម្មណ៍ខ្លួនឯងតិចបានទេថានៅពេលដែលយើងជួបបញ្ហាហើយនៅពេលដែលម្ដាយជួបបញ្ហាអញ្ចឹងហើយអូនមានដែរចិត្តថាទៅចិត្តជាមួយនឹងខ្លួនឯងអីអត់អត់ដែរខ្ញុំគេពេលខ្លះគេឃើញគេប៉ុនខ្ញុំវារីកខ្លះគេដែរក៏ថាធ្វើខ្លះខ្លះគិតថាគេខ្លះលំបាកជាងខ្ញុំទៀតខ្ញុំប៉ុណ្ណឹងដែរបានទីបានអីទេមិនដែរចង់គេថាពេលដែលឃើញម៉ែលំបាកអញ្ចឹងមានដែរគិតថាចិត្តមួយថ្ងៃណាមួយនឹងចង់ជួយម៉ែមែនទេចាហ៎ចាចិត្តចង់ជួយម៉ែមែនទេចាតែបើសិនខ្ញុំជាចឹងខ្ញុំធ្វើកាខ្ញុំដឹងបើជើងនៅតែឈឺជើងនៅឈឺអឺជុកព្រឹងជុកជួយជុកខ្លាំងចាអូសល់មិនដល់ចង់រួចទេហួលជើងដល់ចង់រួចទេហួលជើងថ្ងៃហើយហួលជើងដល់ចង់រួចដល់ចង់រលំក្រឹបបណ្ដោជឺពេលដើរទៅវាជុកខ្លាំងហ្មងចាជាប់ដឹងសាច់បាក់សាច់មួយដឹងបើយើងគេយកទៅក្នុងរយៈក្នុងកន្លែងឃ្លាំងគេមកវិញចេញមកអញ្ចឹងប្រាប់ប៉ះជើងដកសាច់គាត់ឲ្យទៅតាមម្ដងសាច់យើងដោយទៅទេឲ្យប៉ុណ្ណឹងគេកោកឡើងខ្ញុំលួចមើលតាមកញ្ចក់គេកោកឡើងគេកោកខ្ញុំលួចតាមមើលកញ្ចក់គេកោកខ្លួនខ្ញុំកោកឡើងក៏ហូបសាច់បាទហើយដល់ពេលចាក់ឆ្នាំសឡប់ក្នុង4ថ្ងៃ5ថ្ងៃចាក់ក្រង4 5ថ្ងៃចាក់ក្រងចាក់លោកចោលឈួតគេចាក់ខ្ញុំថាកូនខ្ញុំធ្វើដឹងឲ្យដល់ទីទេព្រោះចាក់ពេកបាទបាទចាក់បបធំបបធំមកបើលឿយអាសាច់ខ្លះក៏លឿយសុខអស់អាជើងខ្លះក៏លឿយសុខអស់ហើយក៏គូតក៏លឿយសុខអស់ហើយក៏លៀននេះចាក់ពេលនេះដល់ក្រោមលឿយអស់អត់មិនលឿយទេវាក់បដោយវាក់កាត់បដោយវាក់មករូឆ្លេជាងបដោយវាក់គ្នាឲ្យវាចុកក្លៀននេះតែអាស្ថាវាបាទវាតកលៀនណែខ្លាំងវាចុកតកលៀនណែខ្លាំង
ដល់ពេលទៅវាខែភ្លៀងហើយអោយចុកតាក្លៀននេះពូលចុកពូលចុកតាក្លៀនមិនអូនចុកតាក្លៀនចាមែនពូលចុកតាក្លៀនហ្នឹងហើយបាទបាទបាទមានតិចតួចដែរអញ្ចឹងអរគុណចាអរគុណពេលអរគុណ